ក្រុមហ៊ុនយ៉ា3នៃវិស័យផលិតសាភីរបស់សាររដ្ឋអเมริกาរួមគ្នាផលិតយន្តហោះបំបញ្កាយការពីនៅក្លែរនៅក្នុងពិភពលោកយើងនេះអ្នកនិយមតាមដានស្ថានការណ៍អន្តរជាតិសាភីវុឌ្ឍនឹងយុធាប្រកាសជាស្គាល់ក្រុមហ៊ុនយ៉ា3 ដែលមានឈ្មោះថាលោក Hit Martin No Rob Gromman ក៏ដូចជា Raytheon ដែលក្រុមហ៊ុនទាំង3នេះសុទ្ធតែជារបស់សាររដ្ឋអមរិកអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនៅក្នុងសតវត្សនេះក្រុមហ៊ុនទាំង3អាចធ្វើការរួមគ្នានៅក្នុងការជៀនតើរកកាបង្កើតនៅយន្តហោះបំបញ្ាំងកាយការពាវិសុសកម្មដោយ Claire នៅក្នុងពេលអនាគតដ៏ឆាប់ឆាប់នេះសេចក្តីប្រកាសបានកើតមានឡើងនៅថ្ងៃទី3ខែមេសាចេញពីខាងក្រុមហ៊ុន Northrop Grumman ប្រកាសឲ្យដឹងថានឹងមានក្រុមដ៏មានអំណាចបំផុតកាន់កាប់នៅក្នុងកិច្ចសន្យាដ៏មហិមាមួយនៃ រដ្ឋាភិបាលสหรัฐអាមេរិកនៅក្នុងការកសាងយន្តហោះចំនួនថ្មីរបស់สหรัฐអាមេរិកដែលជាយន្តហោះបំបញ្ាការនុយក្លេអ៊ែរត្រួតពិនិត្យនិងបញ្ជាការហើយគេដាក់រหัสនាមវាថា DoomSDAY ក្រុមហ៊ុនដែលដឹកនាំគឺជាក្រុមហ៊ុន Northrop Grumman សម្រាប់កម្មវិធីកិច្ចសន្យាមួយនេះកំណៃអេរេធីអននឹងធ្វើការលើផ្នែកចារកម្មនឹងអវកាសហើយ Lockheed Martin គឺនឹងធ្វើការនៅក្នុងវិស័យបំបញ្ងកាយក្រុមហ៊ុនយកឧស្សាហកម្មយោធារអាមេរិកនេះក៏នឹងរួមជាមួយនឹងក្រុមហ៊ុនពីរទៀតគឺ Raytheon ដែលសិក្សាទៅលើប្រព័ន្ធ software និង hardware ដែលជាក្រុមហ៊ុនមានទីតំណាកានិតិសាសហើយនឹងក្រុមហ៊ុនមួយទៀតឈ្មោះថា Longwell ដែលនឹងធ្វើការនៅក្នុងប្រព័ន្ធទ្រគមនីគមយុទ្ធសាសហើយទីតំណាកានក្នុងក្រុមហ៊ុននេះគឺស្ថិតនៅរដ្ឋអូក្លាហូម៉ាក្រុមកាយាទាំងអស់នឹងរួមគ្នានឹងក្នុងការបង្កើបឲ្យបានតាមផែនការជាមួយនឹងកិច្ចសន្យាដែលមានសារៈសំខាន់នឹងក្នុងការវិនិច្ឆ័យនាពេលអនាគតក្នុងកម្មវិធីមួយរបស់រដ្ឋាភិបាលដែលមានឈ្មោះថា NC3 កម្មវិធីរបស់រដ្ឋាភិបាលនេះប្រែសំរួលថាគឺជាកម្មវិធីគំរូទំនោនទ្រួតបនិតនឹងបញ្ជានុយក្លេអ៊ែរ ជឿងតកិច្ចសន្យានេះគឺស្ថិតនៅក្រោមមូលនិធិដំណើរប្រកម្មយន្តហោះ1របស់สหរដ្ឋអាមេរិកដែលមានឈ្មោះថា EIA TA CAMO ដែលជាយន្តហោះទទួលខុសត្រូវជាការបញ្ជាផ្ទាល់ពីដៃប្រធានាធិបតីสหរដ្ឋអាមេរិកក៏ដូចជាក្រមនីវឹកជំនាញផ្នែកនីវៀមមួយទឹកនុយក្លេអ៊ែនៅក្នុងកម្លងវិបត្តិពិភពលោកបេសកកម្ម NC3 គឺជាបេសកកម្មដ៏ចម្បងមួយនៃមេដឹកនាំមន្តីបัญចកោណអររយៈពេលជាច្រើនឆ្នាំមុខហើយហើយសំណើថាវិការចុងក្រោយរបស់ប្រធានាធិបតីสหរដ្ឋអាមេរិកស្នើលើរឿងនេះគឺទឹកប្រាក់35 2000លានដុល្លារដែលពាក់ព័ន្ធជាមួយនឹងការធ្វើដំណើរប្រកាមមួយនីតិនុយក្លេអ៊ែដែលរួមមាននៅក្នុងគណៈវិធិ NC Series ហើយសម្រាប់យន្តហោះថ្មីមួយនេះដែលជិះយន្តហោះ EXX គឺនឹងជំនួសជាមួយនឹងកង់ពុលជើងទឹកបច្ចុប្បន្ន E6B ចំនួន16គ្រឿងនៃបេសកកម្មតាកេម៉ូបើយោងទៅតាមឯកសារនៃបញ្ជីថ្វាកាដែលចេញផ្សាយដោយកងនីវេសាររដ្ឋអាមេរិកកាលពីខែមុនបានឲ្យដឹងថា E6B គឺវាចាស់ហើយវាត្រូវការការធ្វើទំនើបកម្មថាវការចុងក្រោយនៃកងនីវៀដែលស្នើចេញនោះគឺជាកម្រោងនៅក្នុងការបង្កើត EAJ តាកាមោចំនួនដល់ទៅ3គ្រឿងឯណោះហើយគឺសម្រាប់ដល់ឆ្នាំសារពើពុន2027បន្ថែមពីនេះក្នុងទំហំនោះក៏នៅមានការបង្កើតឲ្យបាននៅយន្តហោះ F-BY 28ចំនួន6គ្រឿងផងដែរតែសិក្សានៅក្នុងតម្លៃ ខ្សែជ្រៀវនឹងដំណ ্লাই អភិវឌ្ឍឬដែលគេហៅថា AND គឺនឹងចំណាយរហូតដល់ទៅ214លានដុល្លារសម្រាប់មួយនីតិអេតតែកាម៉ូ នៅថ្ងៃច័ន្ទលោក Jean Bishop ដែលជាអនុប្រធាននិងជាប្រធានគ្រប់ក្រងទូទៅនៅក្រុមប្រឹក ᱷ ោន ogrammen បានឲ្យដឹងថាក្រមការងារគឺកំពុងតែសិក្សាទៅលើកិច្ចសន្យាមួយនេះជាមួយនឹងអ្នកជំនាញនិងប័ណ្ណពីសោតនៃប្រព័ន្ធសពាវឌ្ឍក្នុងការធ្វើសមាហរណកម្មក៏ដូចជាការនីយមពីភៀបទរូបផលិតនិងការបញ្ជាគ្រប់ក្រងទូទៅនៅនៅក្នុងកំឡុងពេលនៃសម្រភុំហើយ Theon គឺជាអ្នកទទួលខុសត្រូវទៅលើផ្នែកប្រព័ន្ធទំនាក់ទំនងរួមនៃ EAX យន្តហោះបែបនេះដែលពាក់ព័ន្ធជាមួយនឹងកម្ពុជាតាមកូម៉ាដែលមានស្រាប់តាមសេចក្តីរាយការណ៍របស់ Breaking Defense បានឲ្យដឹងថាយ៉ាងហោចណាស់មួយនៅក្នុងក្រុមហ៊ុនប្រគួតប្រជែងរបស់ Nordrop សម្រាប់ការបងការណ៍យន្តហោះ EA-Takaoma មួយនេះគឺជាក្រុមហ៊ុន Collins Aerospace ដែលជាក្រុមហ៊ុនជំនួយមួយសម្រាប់ Retion ហើយវានឹងបន្តជាពិបាកនៅក្នុងការប្រកួតប្រជែងលើវិស័យមួយនេះជាមួយនឹងក្រុមហ៊ុនមួយដែលជាក្រុមហ៊ុនអាមេរិកប្រំព្រៀងគ្នារួចច្រាច់នៃការធ្វើការរួមគ្នារបស់ក្រុមហ៊ុនយ៉េ3របស់សាររដ្ឋអាមេរិកនៅក្នុងពេលនេះក៏មិនទាន់មានភាពប្រកបរជានៃពាណិជ្ជកម្មនឹងការបញ្ចេញនៅឯកសារផ្លូវការនៅឡាយអំពីកិច្ចសន្យានេះរហូតតរតែ FY 25និងផ្លាស់ប្តូរឈ្មោះនៃគណៈកម្មាធិការរបស់ពួកគេទៅជា FY 30ហើយសម្រាប់ ដំណ ্লাই កងត្រាក៏មិនទាន់ត្រូវបានបង្ហាញនៅឡាយដែរយ៉ាងណាក៏ដោយកងទាហានវាសាររដ្ឋអเมริกาគឺមានឆន្ទៈនៅក្នុងការវិនិយោគក្នុងទុំហុំធំធេងប៉ុណ្ណាក៏ដោយហើយជាពិសេសគឺពាក់ព័ន្ធជាមួយនឹងអាវុធយុទ្ធសាសថ្មីថ្មីរបស់ខ្លួនសម្រាប់ខាង Breaking the Defense គឺគំ pon តែធ្វើការព្យាករទិជាមុនថាតើនៅក្នុងកិច្ចសន្យាដ៏ធំមួយនោះគឺមានការចាយអំពីអ្វីខ្លះ អ្វីដែលជាការស៊ើបអង្កេតដង្ងំនោះគឺថានាយវាសហរដ្ឋអាមេរិកនឹងប្រើប្រាស់ក្រុមហ៊ុន Lockheed Martin ពាក់ព័ន្ធជាមួយនឹង C130 និង J30 ដែលជាយន្តហោះដឹកជញ្ជូនរបស់ធំមេរបស់សហរដ្ឋអាមេរិកដើម្បីរៀបចំជាគម្រោងមួយនៃយន្តហោះ Tacamo ហើយបើយងទៅតាមប្រមុខនៃកម្មវិធីគ្រប់គ្រងទូទៅផ្នែកបញ្ជានិងផ្នែកគ្រប់គ្រង Domain ជាច្រើនរបស់ក្រុមហ៊ុន Northrop Grumman គឺលោក Henry C បាននិយាយថា C130 ជ័យ30គឺជាគំរូដល់អស្ចារ្យមួយនៃបេសកកម្មតេកាមូជាពិសេសពាក់ព័ន្ធជាមួយនឹងរយៈបណ្ដោយរបស់វាធំខ្លាំងណាស់ ឯលោកបាននិយាយថា C130 កំហុំរបស់យើងគឺវាធំល្មមខ្លាំងជាមួយនូវបេសកកម្មហើយវាល្អប្រសើរជាង E6 ដែលខាងនីវៀរកំពុងតែប្រើប្រាស់សត្វថ្ងៃមួយនេះចំណែកក្រុមហ៊ុន Collins <coughs> Aerospace ដែលជាក្រុមហ៊ុនផ្គគួរបច្ចេកួយមួយរបស់ក្រុមហ៊ុន Northrop Grumman នៅក្នុងពេលនេះគឺពាក់ព័ន្ធជាមួយនឹងការជួចាថ្លៃនៅមិនទាន់ត្រូវនៅលើឡាយសម្រាប់កម្មវិធី NC series នេះតែម្ដងតែក៏ណាក៏ដោយ Northrop Grumman ដែលបានដើតតួនាទីគឺជាក្រុម Makege នៅក្នុងការຈັດចាយកិច្ចការងារជាទូទៅតែម្ដង បានបញ្បង្ហាញពីមោទនភាពរបស់ខ្លួនជាពិសេសជាមួយនឹងប័ណ្ណពិសោធន៍ដោយយូរអង្វែងនៅក្នុងការក ੰਨ កាប់ចាត់ចែងនៅប្រព័ន្ធគ្រប់គ្រងក្នុងសមត្ថភាពជាពិសេសរកិច្ចសន្យាសហរណកម្មបែបនេះគឺក្រុមហ៊ុនបែបនេះធ្លាប់ធ្វើជាមួយនឹងក្រុមហ៊ុនឯកជននិងក្រុមហ៊ុនមានតំណែងតំណងជាមួយនឹងរដ្ឋជាច្រើនរួចតទៅហើយហើយធ្លាប់ធ្វើកិច្ចការជាលក្ខណៈអន្តររដ្ឋទៀតផងរួមមានទាំងគម្រោង F35 របស់ក្រុមហ៊ុន Lockheed Martin ទៀតផងដែរនោះ ការเปรียบឆ្នាំ2022 EUsin 280គឺជាយន្តហោះចំបាំងបំាំងកាយរបស់រុស្ស៊ីដែលការเปรียบពីបច្ចុប្បន្នដោយក្លេអ៊ែផងដែរហើយវាមានប្រព័ន្ធតំណាក់តំណងមួយជ្រៅនិងបាតសមត្ថភាពផងពលគឺមួយជ្រៅជាមួយនឹងនីវៀមួយទឹកនុយក្លេអ៊ែរបស់រុស្ស៊ីដែលមានន័យថាយន្តហោះរបស់ពួកគេនោះគឺអាចបញ្ជាឲ្យមានការផ្ទុះនៅអាវុធនុយក្លេអ៊ែចਿੰង2សមត្ថ តែម្ដងតាមរយៈអ្នកដែលបញ្ជាគឺត្រូវតែជាប្រមុខដឹកនាំរបស់ប្រទេសនោះបើនិយាយទៅតាមប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីគឺឲ្យដឹងថាគឺការបំពាក់ជាមួយនឹង signal រលក ultra long មួយដែលប្រតិធានីតបដីរុស្ស៊ីគឺជាអ្នកអាចទํานេយតំណងឲ្យសម្រប់សម្រួលសកម្មភាពយោធារបស់រុស្ស៊ីនៅក្នុងប្រតិការនៃជំនួស nuclear តែម្ដងនោះរុស្ស៊ីបានអភិវឌ្ឍនៅប្រភេទ យន្តហោះចម្បាំងប្រភេទនេះតាំងតែពីឆ្នាំ1985មកម្លេះហើយបច្ចុប្បន្ននេះរុស្ស៊ីមានប្រភេទយន្តហោះដកអាចាបែបនេះចំនួន4សហរដ្ឋអាមេរិកក៏មានប្រភេទយន្តហោះនេះចំនួន4ផងដែរបើដោយក្រុមហ៊ុនយៈទាំង3នៃវិស័យយោធាសហរដ្ឋអាមេរិកផលិតរួមគ្នានោះនឹងคล้ายទៅជាយន្តហោះទី5របស់សហរដ្ឋអាមេរិកហើយដែលអាចប្រើប្រាស់បាននៅក្នុងស្ថានភាពដែលពិភពលោកជួបប្រទះនឹងជំងឺកូវីដ -19